សួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាច់ជាថ្មីជាមួយនឹង admin ម្ដងទៀតក្នុងការនិយាយសាច់រឿងប្រយុទ្ធកាន់ឋានសួររដូវកាទី8ភាគទី 84b ហើយសាច់រឿងចំពោះភាគមុនវិញគឺ admin បានកាត់ចោលហើយគឺរឿងរំលងចូលមក챕ទ័រថ្មីតែម្ដងតទៅហើយមករយៈនេះគឺ admin ជួបរវល់រងការដាក់ជំនាញដូច្នេះធ្វើអីអត់ការទេគឺបានត្រឹមតែសង្ងំនៅក្នុងផ្ទះដេកស្ដាប់ភ្លេងកាតោះកុំអោយខាត់ពេលយើងចូលមកដល់សាច់រឿងរបស់យើងទៀតមក ក្រុមរបស់សៀវយៀនកបាត់បង្ហាញខ្លួននៅលើកម្ពូលអាកាសមួយចំនួនភ្នីរបស់ពួកគេគឺបានសម្លឹកទៅលើជំវិញមានតាំងពីនេះតទៅពួកគេបាននឹងថាកន្លែងនេះគឺជាក៉ារ៉េដែលធំសបើមួយដែលមានទំហំ10000ហ្វីតហើយក៏មានខ្យល់បានបក់បក់នៅពីលើឆាកថ្មជាច្រើនដែលបានអណ្ដែតនៅលើអាកាសឆាកថ្មទាំងនេះក៏បានបញ្ចេញពន្លឺភ្លឺចែងចាំងហើយរੂរីរបស់ពួកវាក៏បានលេចចេញមកជាអត់កំបាំង យីសុងកបាចង់អត់ទៅការឆាក់ថ្មតែបានអណ្ដែតនៅលើអាកាសគណៈពេទ្យគាត់បានសើចហេហេឆាក់ថ្មទាំងនេះគឺជាកន្លែងចង្ក្រួយរបស់អ្នកដែលបានចូលរួមក្នុងការប្រកួតពួកវាគឺជាចំណុចផ្ដោតនៃការសម្លឹងមើលរបស់មនុស្សរាប់ម៉ឺននាក់សៀវយិនមានការភ្ញាក់ផ្អើលនៅពេលដែលគាត់លើកដូចនេះហាថាម៉េចកន្លែងចង្ក្រួយមែនទេយីសុងបានបង្ហាញស្នាមញញឹមនៅពេលដែលគាត់បាននិយាយថាហេហេការប្រមូលក្រុមទាំងគ្របនេះគឺជាបាតុការដ៏អស្ចារបំផុត វាមិនអាចទៅជួល់នោះទេសម្រាប់មនុស្សគ្រប់គ្នាដែលអាចចូលរួមនៅក្នុងការប្រកួតនេះប្រសិនបើពួកគេមានមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដើម្បីឈានជើងទៅការឆាក់ថ្មទាំងនោះមុននឹងចូលទៅដល់ទីលាបប្រកួតគឺមានអุปស័កដល់តឹងរឹងចំនួន2នៅក្នុងការចិរិរិះនេះបន្តមកគាត់ក៏បានចងអត់ទៅតាមការរេរដល់ Thom Samba 1គាត់បានសួរថាតើលោកបានឃើញលំហអពុប្រភេទដ៏ងងឹតនៅទីនោះដែលឫទេភ្នែករបស់សៀវយិនក៏បានសម្លឹងទៅមើលទៅតាមទិសដៅដែលយេសុងបានចងអត់ប្រាប់គាត់ ハイควາດបច្ចុប្បន្នឃើញលំហពូប្រភេទដងងងឹតនៅទីនោះមែននៅពេលដែលគាត់បានសម្លឹងមើយ៉ាងយកចិត្តទុកដាក់ទីបំផតគាត់ក៏បានឃើញថាលំហនេះគឺត្រូវបានបង្ខូចទំទ្រីនិងបានបង្កើតដោយនរណាម្នាក់តីខាងក្នុងនៃលំហដែលត្រូវបានបង្ខូចទំទ្រីនេះគឺពោពេញទៅដល់ចំហាយពូប្រភេទដងងងឹតដែលឲ្យរៀងការមើលឃើញរបស់មនុស្សម្នាបានជាសង្ឃបានញញឹមនៅពេលដែលគាត់បានធ្វើការពញយពីឧបសគ្គដំបូងតម្រូវការជាមូលដ្ឋានសម្រាប់មនុស្សម្នាដើម្បីចូលរួមដល់ក្នុងការប្រ მო ពដំណាំគ្របនេះ គឺសម្រាប់តែអ្នកដែលអាចជាតទៅគ្រូចំណេះអត់សតគ្រប់ទីទី5ប៉ុนาะហើយលំហបពូប្រភេទដងអង្កត់នោះគឺជាអប្សរទី1វាក៏ត្រូវបានគេស្គាល់ផងដែរថាគឺជាអប្សរណានាចាក់ភៀបសម័យហើយជំហាយពូប្រភេទដងអង្កត់នោះគឺជាអ្វីដែលបានបង្កើតឡើងពីឫសរេររបស់សាស្ត្រវេទមົນដែលត្រូវបានគេស្គាល់ផងដែរថាគឺជាព្រលឹងសត្វនៃភពរវិរវិយវាមិនត្រឹមតែអាយរិរៀងពីការមើលឃើញរបស់មនុស្សម្នាក់ប៉ុណ្ណោះទេប៉ុន្តែវាថែមទាំងអាយរិរៀងការយកឃើញខាងវិញ្ញាណទៀតផង លើពីនេះលំហនេះនោះក៏មានអត្តកម្បាំងមួយទៀតនៅក្នុងនោះផងដែរលំហនេះគឺពោពេញទៅដោយវត្ថុដែលស្រដៀងគ្នាដែលធ្វើឲ្យលេចចេញមកដោយជាភ្នំភ្លើងមនុស្សម្នានិងបាត់បងកាយយកឃើញរបស់ខ្លួនបន្តពីបានចូលទៅក្នុងវាអ្នកដែលខកខានមិនអាចចែកពីទីនេះមុនពេលកំណត់និងបាត់បងផ្សេងក្នុងការចូលរួមកับប្រកួតប្រជែងសៀវយិនបានងក់ក្បាលជាជឿតបន្តពីគាត់បានលឺការពន្យល់នេះវិធីសាស្ត្រជ្រើសរើសក្នុងការបពុម្ពដំណំក្រុមនេះគឺពិតជាអស្ចារ្យណាស់ ទឹកមុខរបស់យេសុងកាន់តែមានភាពអាប់អួរទៅនៅពេលដែលគាត់បាននិយាយអំពីអាណាចក្រឆ្នាំគ្រាប់នៅពេលដែលមនុស្សម្នាក់អាចឆ្លងកាត់ឧបសគ្គនេះបានមនុស្សអ្នកនោះនឹងមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដើម្បីចូលទៅក្នុងពិភពឆ្នាំគ្រាប់សាវយិនក៏បានលន់មាត់ដោយការភ្ញាក់ផ្អើលថាហាថាម៉េចអាណាចក្រឆ្នាំគ្រាប់មែនទេយេសុងបានងក់ក្បាលយឺតៗហើយក៏បកស្រាយថាអាណាចក្រឆ្នាំគ្រាប់នេះគឺជាលំហមួយខ្ញុំគឺបាននិយាយទៅកាន់លោកការពីប្រមាណថ្ងៃមួយរយទៅហើយថា អ្នកដែលចូលរួមក្នុងការប្រកួតប្រជែងទាំងអនឹងចូលទៅកាន់កន្លែងដោះចម្លែកមួយពលនៃការប្រមូលដុំថ្មគ្រាប់ចាប់ដើមហើយកន្លែងដោះចម្លែកនោះគឺជាអាណាចក្រថ្មគ្រាប់មានពេចជាចាំរាមថាអិសរាជួតគម្រិតទី11នៅក្នុងភាសាថ្នាំគឺបានប្រកាសជាជាយូមកហើយទោះជាយ៉ាងណាក្តីសម្រាប់ផលមួយចំនួនអាណាចក្រថ្មគ្រាប់គឺត្រូវបានខុយបន្តិចម្តងៗបន្តិចម្តងយ៉ាងណាមែងអាណាចក្រថ្មគ្រាប់គឺពិតជាកន្លែងកំណត់ទ្រពដែលគ្រូចម្លែកអសត់រួមមិនអត់សម័យចង់បាន មានកំណប់ធម្មជាតិនិងគ្រឿងផ្សំអសតដ៏កម្រច្រើនដែលមនុស្សម្នាពិបាកស្វែងរកក្នុងពិភពខាងក្រៅនៅទីនោះហើយអ្នកជំនាញខាងចម្លងអសតដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដែលអាចចូលទៅក្នុងទីនោះគឺត្រូវបះផ្ដោតដោយបញ្ជីមួយហើយបញ្ជីនេះនឹងកត់ត្រានៅគ្រឿងផ្សំអសតដ៏កម្រមួយចំនួនអ្នកទាំងអស់គ្នានឹងត្រូវពឹងផ្អែកទៅលើសមត្ថភាពទៅខ្លួនដើម្បីទទួលបានគ្រឿងផ្សំអសតទាំងអស់ដែលនៅក្នុងពិភពទាំងគ្រាប់ដើម្បីទទួលបានគ្រឿងផ្សំអសតទាំងអស់ដែលនៅក្នុងអំណាចទាំងគ្រាប់ មានតែពេលនោះទេដែលពួកគេអាចធ្វើការដោះដូរជាមួយនឹងថ្មលំហដើម្បីចាក់ចែងពីកលលិញនោះបានបន្ទាប់ពីនោះមកលោកអាចចែងពីអនាាចកម្មគ្រប់ហើយចូលរួមនៅក្នុងការប្រកួតចុងក្រោយឆាកថ្មដែលនៅលើ மே តនេះគឺសម្រាប់តែមនុស្សដែលបានបញ្ចប់ដោយជោគជ័យនៅឧបសគ្គចុងក្រោយប៉ុណ្ណោះមនុស្សគ្រប់គ្នាសោះតែមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដើម្បីឈានជឿទៅក្នុងការប្រកួតនេះទេ ophysiologist បានគក់ក្បាលជាជឿតហើយក៏បានធ្វើការសរសើរថាវាពិតជាស័ក្តសមធ្វើជាការប្រមុខក្រុមតាមគ្រប់មែន មិនទបពីការជ្រើសរើសទាំងពីរជុំនេះវាហើយនឹងជួយកាត់បន្ថយចំនួនមនុស្សដែលបានចូលរួមនេះដែលបានឆ្លងកាត់ការជ្រើសរើសហើយគឺជាឯករាជ្យដូចយ៉ាងដែលប្រកាសនៅក្នុងការប្រមូលក្រុមទាំងគ្របនេះជាសង្ឃបានញញឹមតិចៗហើយក៏បាននិយាយយ៉ាងសន្ទទានទៅកាន់សិស្សយានថាជាធម្មតាប្រសាទឆ្នាំនឹងមានជាជាជាមួយនឹងអ្វីដែលបានកាត់ឡើងក្នុងអំណាចក្រុមនោះទេដល់រ៉ាមណាលោកចង់លួចលៀសធ្វើអ្វីក៏គ្មាននរណាម្នាក់អាចដឹងអំពីវាឡើយ ទ្វេ feito បតែកាជិះរើសប្រភេទនេះពិបាកខ្លាំងក៏ពិតមែនប៉ុន្តែកាពេតគឺគ្មានមេត្តាជាងការប្រកួតទៅទៀតប្រសិនបើមនុស្សណាម្នាក់មិនអាយស៊ូបីតែឆ្លងកាត់ការសាកល្បងប្រភេទនេះធ្វើដូចម្នាក់ទៅពួកគេអាយរស់រៀននៅលើលើទ្វីកកំឡុងធៀបហើយខ្ល้ายទៅជាគ្រូចំរាញ់អសត់ដល់ពេតប្រកួតម្នាក់បានតើហើយដូច្នេះហើយប្រសិនបើឡោកជួយជាមួយនឹងចិនស៊ិនដែលមកពីបាក់ខ្មៅកង្វឹកនៅក្នុងអំណាចឋានក្របនោះលោកអាយនឹងធ្វើការវាហាទៅលើក៏តាមចាត់បាន សៀវយៀនបានញញឹមបន្ទាប់ពីគាត់បានលើកការបញ្យលនេះពលលឺដោះត្រជាមួយកបាលភ្លឺពេញភ្នីដល់ខ្មៅងងឹតរបស់គាត់ចេនសៀនគឺបានផ្ដោតព័រមៀនអំពីសៀវយៀនទៅដល់មនុស្សដែលមកពីសារនៃព្រលឹងសំលេងគងដ៏ខ្លាំងនិងច្បាស់មួយរំពេចក៏បានមកលើឡើងពេញតំបន់ដែលសៀវយៀននឹងនិយាយសំគំទៅជាចិត្តគ្នាឬលោកជាបន្ទាប់បន្ទាប់នឹងសំលេងខ좔បោកបោកក៏បានមកដាល់ភ្លាមៗបន្ទាប់ពីសំលេងគងបានមកលើឡើងហើយភ្លាមៗនោះលំហដែលនៅពីលើឆាក់ថ្មក៏បានបញ្ខូចទ្រំទីបន្តិច មេរុរៀងចំនួន10ក្បាលលេចឡើងជាបណ្ដាបណ្ដានៅទីនោះភ្នែករបស់សៀវយិនក៏បានសម្លឹងទៅមើលមនុស្ស4ដប់នាក់ដែលនៅលើឆាកថ្មមិនទបមកការសម្លឹងមើលរបស់គាត់ក៏បានបដិសទៅលើរូបមនុស្ស3នាក់ដែលនៅចំកណ្ដាលក្នុងចំណោមមនុស្សទាំង3នាក់នោះសៀវយិនគឺធ្លាប់បានឃើញក្បាលយកមួយនៃប្រសាទឆ្នាំដែលមានឈ្មោះថាស៊ុនខុងស៊ឺរួចទៅហើយហើយនៅផ្នែកខាងឆ្វេងនៃខាងស្ដាំរបស់គាត់មានអត្ថាភិយ២រូបដែលគាត់មិនអាយរកឃើញពីសព្ទដែលនៅលើខ្លួនរបស់ពួកគេឡើយ បារោះចំណាដែលនៅខាងជ្វែងគឺមានស្បែកខ្មៅទឹកមុខរបស់គាត់គឺមានភាពតានតឹងដែលមិនចេះលែងស្រាយឡើយហើយអ្នកដែលនៅខាងស្ដាំដៃក៏បានធ្វើឲ្យសៀវយិនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយសារតែនាងគឺជានរីស្រស់ស្អាតម្នាក់ដែលសិទ្ធនៅក្នុងសម្លៀកបំពាក់ដែលជារូបរបស់នរីចិនបើទោះបីជាសៀវយិនបានប្រកាសនៅក្នុងចត្តានាងមិនគ្មៃជាសុនក្នុងសື່ຫນຶ່ງបារោះផ្សេងទៀតក៏ដោយប៉ុន្តែរូបរាងរបស់នាងគឺស្ដៀងទៅនឹងស្ត្រីដែលមានអាយុ30ឆ្នាំប៉ុណ្ណោះ ទឹកមុខរបស់នាងគឺមានភាពងើយកន្តើយទៅមានមួយស្នាមដក់ស្រទន់វីគឺជាលើកទីមួយហើយដែលសៀវយៀនបានឃើញបារោចចំណាស់ដែលមានស្បែកខ្មៅនិងសិត្រ័យដ៏ស្អាតស្អំនោះទូជាយ៉ាងណាក្តោយតាមវិធីដែលពួកគេទាំងពីរនេះបានបញ្ឆោតខ្លួននៅក្បែរសួនខុមស៊ឺវាច្បាស់ខ្លាំងណាស់ថាពួកគេទាំងពីរនេះក៏គោរពតែជាក្បាលយកពីផ្សេងទៀតនៃភាសាឆ្នាំផងដែរហ្វូងមនុស្សទាំងមូលក្បាលស្ងាត់ទៅវិញភ្លាមៗបន្ទាប់ពីពួកគេទាំងបីអ្នកបានបញ្ឆោតខ្លួនប្រធានអាចារ្យទាំងបីនៃភាសាឆ្នាំ ឈ្មោះទាំងនេះត្រូវបានចាត់ទុកថាគឺលបិបាយបែងទៅវិកកម្លាំងធាតទាំងមូលជនក្នុងស្ទិសដែលមានស័កពូសោក៏បានបោះចម្ភិនទៅមុខជាជឿ40លេខដល់កក់ក្តាររបស់គាត់ក៏បានមកលឺឡើងយ៉ាងច្បាស់នៅក្បែរទៅជាតិរបស់អ្នករាល់គ្នាតាចាស់ជនក្នុងស្ទិសខ្ញុំនេះដំណាងអយប្រសាឆ្នាំនៅទីនេះគឺដើម្បីស្វាកគមគ្រូចំណែងអសត់ទាំងអស់ដែលបានជួបរួមក្នុងកម្លាំងពេលបន្ទប់មកទៀតកន្លែងនេះនឹងខ្លះទៅជាឆាកដើម្បីបង្ហាញជំនាញរបស់អ្នករាល់គ្នា នៅក្នុងកន្លែងនេះទាំងមូកបាស្ងប់ស្ងាត់ទាំងស្រងបន្តពីបានលឺសំឡេងរបស់សុនខុងស៊ូមនុស្សគ្រប់គ្នាបានធ្វើដំណើរដល់ស្ថានឆ្ងាយដើម្បីប្រញាប់បញ្ញាលមកកាន់ទីកន្លែងនេះមនុស្សចាស់ដូចជាខ្ញុំនេះនៅមកជិះជាពេលវេលារបស់អ្នកទាំងអស់គ្នាដែលនៅទីនេះទៀតទេហេហេការប្រមូលក្រុមតាមគ្របនិងកាត់ឡើងដូចជាការពាក្យដឹកតការវានឹងត្រូវបានបែងចែកជា3ដំណាក់កាលហើយដំណាក់កាលដំបូងគឺសៀវយិនមកស្ដាប់ការណែនាំរបស់សុនខុងស៊ូ អំពីការជ្រើសរើសរបស់ការប្រមូលព្រំតាមគ្របដោយស្មံស្ងាត់ហើយវាក៏ស្ដែងទៅនឹងអវ័យដែលយេសុងបានលើកឡើងច្បាស់ខ្លាំងណាស់ច្បាប់ទាំងនេះគឺជាច្បាប់សង្ឃដាននៃការប្រមូលព្រំតាមគ្របទាំងអស់ដល់រ៉ាមណាដល់ណាម្នេអាចឆ្លងកាត់ការជ្រើសរើសទាំងបីនេះអ្នកដែលចូលជើងចុងក្រោយនឹងខ្ល้ายទៅជាជើងឯកនៃការប្រមូលព្រំតាមគ្របសុនខុងស៊ឺក៏បានកលែងតែមើលសមត្ថអ្នកមនុស្សជាចារដែលបានបង្កើតទៅជាភិបចលាចលដោយសារតែការរំភើបនៃពាក្យជើងឯកនេះគាត់បានញញឹមឲ្យនិយាយថាម្ចាស់ មិនត្រឹមតែអាចទទួលបានតំណែងជាអ្នកស្នះតំណែងតើមានសក្តានុពលណពលនៃក្បាយយេរបស់ប្រជាជាតិប៉ុណ្ណោះនោះទេប៉ុន្តែក៏នឹងអាចទទួលបានវិធីសាស្ត្រវឹកហាត់ប្រលឹងពីសម័យបុរាណផងដែរហើយវាក៏នឹងអាចជួយពួកគេឲ្យឈានទៅដល់គ្រូចម្លែកអសត់កម្រិតទី8ឬក៏កម្រិតទី9សំដីរបស់សុនខុងស៊ឺតែតបបានបើលើឡើងនៅពេលដែលសម្មតនៃមនុស្សចេះច្រើនក្បាលបានចេះសម្លេងហូកញ្ជ្រៀវយ៉ាងខ្លាំងភ្នែករបស់គ្រូចម្លែកអសត់រមមិនអស់ក៏បានប្រែខ្ល้ายទៅជាប្រកហមនៅពេលនេះ គ្រូចម្លែកអសត់កម្រិតទី8នៅកម្រិតទី9មែនទេកម្រិតនៅក្នុងរឿងព្រេងនិទាននេះហាក់ដូចជានៅឆ្ងាយពីពួកគេប្រៀបដូចជាមេឃឲ្យនឹងដីប្រសិនបើពួកគេចង់ទទួលបានវិធីសាស្ត្រធ្វើក হাট ប្រលឹងពីបូរាណនោះកុំលិតនេះច្បាស់ជានៅកាន់តែចិត្តពួកគេនេះគឺជាការតាក់តែយ៉ាងខ្លាំងទៅដល់គ្រូចម្លែកអសត់ទាំងអស់សូម្បីតែសាវយានក៏មិនប្រងើយកន្តើយនៅភាពតាក់តែបែបនេះដែរបន្ទាប់ពីសួនក្នុងសិស្សបាននិយាយពាក្យទាំងនេះរួចនឹងហើមរបស់គាត់គឺការតែស្ងប់ស្ងាត់ទៅស្ងប់ស្ងាត់ទៅ គាត់បានយល់យ៉ាងច្បាស់ថាវិធីសັບបណ្ដប់បណ្ដាប្រលឹងដល់កម្ររនឹងមានម្លាយយ៉ាងណានៅสมัยបૌរថានវានៅមិនហួសហេតុពេកនោះទេដែលត្រូវបានគេពោលណានាថាគឺជាទ្របសម្បត្តិដែលមិនអាចកាត់ថ្លៃបានសៀវយ៉ានបានក្តាប់កណ្ដាប់ដៃរបស់គាត់យ៉ាងតឹងខ្ញុំត្រូវតែព្យាយាមដើម្បីទទួលបានដំណែចិត្តឯងនេះបើទោះបីជិះមានបញ្ហាអ្វីក៏ដោយស៊ុនខុងស៊ឺបានសម្លឹងទៅមើលភ្នែករបស់មនុស្សដែលនៅខាងក្រៅដែលសັບតែប្រែទៅជាក្រហមភ្លាមភ្លាម គាត់បានយកយើងបន្តិចហើយមើលទៅលើเมจមុនពេលដែលគាត់បានកូវេសដៃអារបស់គាត់ហើយរកលោកដែលមើលមិនឃើញក៏បានរីរេដាធ្វើឲ្យលំហទៅទេនៅបានបង្កើតាជីរកលោកនៃសំលេងគងដល់វេអនឡាញម្រាមដៃរបស់ជនខំស្ទើសាប់តែបានយ៉ាងអល់ទៅកាន់កូរ៉េដល់ធំសម្បើមហើយលំហពពប្រភេទដល់ខ្មៅងឹតនោះក៏បានបន្លយ៉ាងលឿននឹងបានកើតជាពិភពដ៏ចម្លែកវាគឺដល់ពេលវេលាហើយអ្នកដែលបានចូលរួមនៅក្នុងការប្រកួតប្រជែងដែលមានកម្រិតទី5ឬក៏ខ្ពស់ជាងនេះ សុំចូលទៅកាន់ឧបសគ្គទី1គឺជាអំណាចប្រលឹងនៃភពបង្វែងសុំលេីរបស់សួនខងស៊ឺតែបាត់បានម្លើឡើងនៅពេលដែលមានមនុស្សជាច្រើនក្បាលស្ទុះចេញយ៉ាងប្រញាប់ប្រញាល់ពីហ្វូងមនុស្សដែលនៅខាងក្រោមបន្ទាប់ពីនោះមកពួកគេក៏បានចូលទៅក្នុងលំហខខខនេះសៀវយិនបានសោកស្ដាយនិងហាមជួយយ៉ាងខ្លៅនៅពេលដែលគាត់បានមើលទៅកាន់មនុស្សដែលបានចូលទៅក្នុងលំហខខខក្តីដូចជាភួងគាត់បានបោះជំហានទៅមុខជាជឿសុំធ្វើវាអស់ពីសមត្ថភាពរបស់លោកតាចោ សៀវយិនបានញញឹមនៅពេលដែលគាត់បានលើកសម្លេងលើកទឹកចិត្តពីក្រុមរបស់គ្រូពេទ្យអសរទូចក្រ ாய் មើលរូបរាងរបស់គាត់ក៏បានคล้ายទៅជាពលិពស់ខ្មៅដែលបានលូតចូលទៅក្នុងលំហពូប្រភេទដងងើបដោយមានស្ទីកស្ទើរនៅចំពោះមុខការសម្លេងមើលរបស់មនុស្សជាច្រើនការប្រគួតប្រជែងដ៏ខ្លាំងក្លានៃការប្រមូលផ្ដុំថ្នាំគ្រាប់បានចាប់បានជាផ្លូវការនៅពេលនេះអូខេអ្នកទាំងអស់គ្នាភ្នាក់ងារទី 84B របស់យើងគឺសុពបចប់ចាំនឹងឯងហើយនៅពេលយប់ admin នឹងផងមកភាកទៀតអ្នកទាំងអស់គ្នា ដោយសារតែនៅគឺ admin ដល់ពេលហូបបាយហើយគឺ admin សុំហូបបាយសិននឹងចូលធ្វើវីដេអូបន្តទៀតអូខេអរគុណច្រើនអ្នកទាំងអស់គ្នា